គ្នាថ្ងៃនេះចេញវីដេអូតាំងយប់ថតពីរង្វាន់ភេសជ្ជៈបើកម្លាំងគ្រុឌចែកជូនបងប្អូនណាហ្នឹងហើយហើយភេសជ្ជៈនេះដែរគឺចេញយូរហើយភេសជ្ជៈនេះគឺរបស់ខ្មែរយើងទេក្រុមហ៊ុនវឌ្ឍនៈហើយសូមពិសាក្នុងស្ថានភាពត្រជាក់រួមទៅគ្រុឌនេះវាស្ទៀងនឹងភេសជ្ជៈនឹងទឹកស្រាបៀរដែរវាកំពុងស្ទៀងគ្នាណាអ្នកខ្លះអត់ដឹងអីច្រឡំថាជាស្រាទេបាផលិតនៅរោងចក្រវឌ្ឍនៈអាសយដ្ឋានផ្ទះលេខ114ភូមិបោះកាញ់សង្កាត់ព្រែកឯកខណ្ឌច្បារអំពៅរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជាកុមារស្ត្រីមានផ្ទៃពោះឬអ្នកមានប្រតិកម្មចំពោះកាហ្វេអ៊ីនមិនត្រូវបានលើកទឹកចិត្តឲ្យទទួលទានល្អបំផុតមុនកាលបរិច្ឆេទសូមមើលបាតកំប៉ុងអញ្ចឹងមានន័យថាការបរិច្ឆេទរបស់វាគេបញ្ជាក់ឲ្យនៅបាតកំប៉ុងអញ្ចឹងយើងមើលបាតកំប៉ុងទាំងអស់គ្នានៅវាហាងតិចអញ្ចឹងហាងចាំងពលឺនេះ2027ខែ12អញ្ចឹងវានៅចិត្តមួយឆ្នាំទៀតមួយឆ្នាំមួយឆ្នាំ4ខែណាគិតពីឥឡូវទៅណាហ្នឹងហើយហើយភេសជ្ជៈនេះដែរគឺខ្មែរយើងគឺនិយមទទួលទានមែនតើជាភេសជ្ជៈមួយដែលបង្កើនកម្លាំងពេលហៅហត់អស់កម្លាំងអីយើងបង្កើនកម្លាំងញ៉ាំគេដាក់ភេសជ្ជៈបើកម្លាំងមានតូរីនទឹកឃ្មុំយិនសិនសម្រាញ់អញ្ចឹងប្រភេទគ្រុឌនេះវា power គ្រុឌ power មានន័យថាភេសជ្ជៈមួយប្រភេទអាចជួយជំនួយស្មារតីកម្លាំងពេលយើងអង្គុយគេងយើងទទួលទានវាអញ្ចឹងណាហើយដូចជាក្រុមហ៊ុនជាមួយនឹង Dragon ដែរទេតែ Dragon ទៅចេញក្រោយក្រោយភេសជ្ជៈគ្រុឌណាហ្នឹងហើយ Dragon ហើយវឌ្ឍនៈនេះគឺចេញមុនវឌ្ឍនៈនេះគឺគ្រុឌនេះចេញយូរហើយអឺនេះជារបស់ខ្មែរយើងសុទ្ធសាធណាហ្នឹងហើយហើយ fit code គឺ884អញ្ចឹង884បងប្អូនយើងដឹងហើយថា884ជាផលិតផលរបស់ខ្មែរហើយគេដាក់884 83ដើម93ដើម13ដើមលេខ6អឺក្នុងគេថាសូមពិសាក្នុងស្ថានភាពត្រជាក់អញ្ចឹងយើងហូបក្នុងស្ថានភាពត្រជាក់គឺល្អល្អចំពោះសុខភាពរបស់យើងចាឥឡូវយើងមកកោះរង្វាន់ទាំងអស់គ្នាមើលថាតើរង្វាន់ធំឬក៏រង្វាន់តូចគឺចាក់គ្រុឌនេះដែរគឺមួយរយៈមុនគឺត្រូវច្រើនមែនតើមានពាក្យថាអរគុណទេតែមួយរយៈក្រោយក្រោយមកវាត្រូវលក្ខណៈអឺនេះដែរល្មមល្មមណាឥឡូវយើងត្រូវមកកំប៉ុងនឹងគេដែរណាបទឹករបស់វាគឺឡើងក្រហមមែនតើឥឡូវយើងមើលភេសជ្ជៈគ្រុឌបើកម្លាំងត្រូវមួយកំប៉ុងឲ្យយើងហើយវីដេអូក៏មានតែប៉ុណ្្នឹងដែរហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលទស្សនាតាំងពីដើមរហូតដល់ចប់ជាពិសេសតាមដាននៅ Channel YouTube របស់ខ្ញុំសូមឲ្យជួបតែសុខនិងចម្រើនសុភមង្គលគ្រប់ក្រុមគ្រួសារហើយក៏សូមអរគុណទាំងអស់គ្នាដែលចុច Subscribe Like និង Comment